បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងចង់ចែកដល់លោកស្រីដោយសារឥឡូវបច្ចុប្បន្នជំងឺគេដែលមានបញ្ហាតទៅបញ្ហាជំងឺបញ្ហាសុខភាពដូចជំងឺឈាមទឹកនោមផ្អែមខ្លាញ់ក្នុងបេះដូងអាស៊ីសន្លាក់ពេលវាគឺច្រើនមែនតើអញ្ចឹងថ្ងៃនេះជាអ្វីដែលខ្ញុំអាចចង់បង្ហាញទៅកាន់លោកស្រីបានថាមកដល់បច្ចុប្បន្នតើវាមានអីដែលអាចមកការពារសុខភាពរាងកាយរបស់យើងបញ្ជាតទៅបញ្ហាជំងឺដូចដែលខ្ញុំរៀបរាប់មុនព្រោះជាទូទៅអាហារដែលយើងញ៉ាំបច្ចុប្បន្នវាជាប្រភេទអាហារដែលមិនសូវសម្បូរគេហៅថាអាហារសរសៃអញ្ចឹងជាច្រើនដល់ពេលដែលយើងញ៉ាំទៅវាអត់អាចជួយសម្រួលរាងកាយរបស់យើងអាចទៅចាប់យកជាស្ករខ្លាញ់នៅលើរាងកាយរបស់យើងមកបំបាញ់ជាធម្មពលបានអញ្ចឹងថ្ងៃនេះខ្ញុំមានផលិតផលមួយដែលអាចទៅជួយការពារថែទាំសុខភាពរបស់លោកស្រីបានគឺតទៅនឹងបាយ slice នេះគឺយើងញ៉ាំទៅទីមួយវាទៅជួយបញ្ចុះខ្លាញ់អាក្រក់ LDL ហើយនិងបង្កើនខ្លាញ់ល្អ HDL ហើយមួយទៀតវាជួយបញ្ចុះខ្លាញ់ triglyceride ក្នុងរាងកាយរបស់យើងញ៉ាំទៅថែទាំសុខភាពបេះដូងរាងកាយរបស់ស្រីបញ្ជាទៅដល់បញ្ហាជំងឺឈាមក្នុងផ្អែមឬក៏បញ្ហាលើខ្លាញ់លើស្ករហ្នឹងអាហ្នឹងបើសិនលោកស្រីចង់ញ៉ាំការពារថែទាំសុខភាពញ៉ាំមួយថ្ងៃមកខ្ចប់មុនបាយ15នាទីវាមានអត្ថប្រយោជន៍ខ្ពស់មែនទែនទៅលើការថែទាំសុខភាពតាមទៅលើស្រីពុកបច្ចុប្បន្នអ្នកដែលមានបញ្ហាទាំងអស់នេះកំពុងតែរងផលប៉ះពាល់វិបត្តិទៅលើការព្យាបាលឬក៏ចាយលុយច្រើនមែនទែនទៅលើការថែទាំសុខភាពដល់បច្ចុប្បន្នអញ្ចឹងថ្ងៃនេះអលោកស្រីបើដឹងពីដំណោះស្រាយក៏ដូចជារកអ្វីដែលថ្មីដែលអាចទៅដោះស្រាយសុខភាពរបស់លោកស្រីបានគ្រាន់តែលោកស្រីញ៉ាំប្រឡងញ៉ាំមុនបាយ15នាទីវាអាចទៅដោះស្រាយទាក់ទងសុខភាពនៃការលោកស្រីបានប្រសើរមែនទែនដោយមិនចាំបាច់លោកស្រីទៅធ្វើគេហៅថាទៅសម្រាប់ព្យាបាលអីផ្សេងៗគ្រាន់តែលោកស្រីញ៉ាំនៅផ្ទះរស់នៅជាមួយជីវិតប្រចាំថ្ងៃលោកស្រីវាធ្វើឲ្យសុខភាពយើងល្អរាងកាយយើងមកគួបផ្សំជាមួយនឹងការដែលយើងចំណាយពេល15នាទីទៅកន្លះម៉ោងដើម្បីធ្វើលំហាត់ប្រាណដើម្បីជួយជំរុញប្រព័ន្ធភាពស៊ាំរាងកាយរបស់យើងនេះឲ្យកាន់តែរឹងមាំថែមទៀតអញ្ចឹងសម្រាប់ព័ត៌មានលម្អិតលោកស្រីអាច Telegram ខ្ញុំផ្ទាល់ក៏បានឬក៏តាម message ក៏បានដែរបាទអរគុណសម្រាប់ការដែលលោកស្រីចូលរួមស្ដាប់បើសិនជាគិតថាល្អកុំភ្លេចចែករំលែកទៅកាន់មនុស្សជាទីស្រឡាញ់របស់លោកស្រីផងអរគុណ។